សួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ភាគថ្មីរបស់យើងបន្តទៀតហើយបន្តមកយ៉ាឈិញនាងក៏បានសម័យនៅឃើញរឿងដែលទូស្រីរបស់យើងបានចន់ជើងរបស់នាងហើយនាងផាត់តកោដែលមានសត្វល្អិតនៅក្នុងកែវដោយសារតែមានការសង្ស័យទៅនាងទៅកម្មវិធីពេទ្យដែលទូស្រីបានសម្រាប់ព្យាបាលភ្នែករបស់នាងដើម្បីសួរនាំឲ្យច្បាស់អូយបន្ទាប់ពីសម័យរួចនាងក៏គិតទៅសំណាក់ឲ្យដែលនាងឆ្លាតចំណែកជាងយាកវិញគេបានខ្វល់ពីសម្ដីរបស់នាងនោះទេកំពុងតែលបស្ដាប់នឹងឯងជាងយាកនេះបងឈួតហើយមែនទេនាងបានបោកជាងគ្រប់ពេលវេលាបងនៅមិនតាមានប្រតិកម្មអីទៀតមែនទេអូយជាងយាកពិតជាខ្លាំងមែនទេថាមិនអាចទៅរួចនោះទេទូស្រីគឺស្មោះត្រង់ជាមួយនឹងគេខ្លាំងណាស់ហើយគេក៏ប្រាប់ទៅកាន់នាងថាគេយកនាងគ្រាន់តែលេងសើចតែប៉ុណ្ណោះថ្ងៃស្អែកគេនឹងសុំទូស្រីរៀបការយល់ដែរទេហើយនាងក៏សួរទៅកាន់គេវិញចង់បានន័យថាយ៉ាងម៉េចហើយជាងយាកក៏សួរទៅកាន់នាងវិញចង់បានចិញ្ចៀនដែរទេគេនឹងទិញចិញ្ចៀនដែលថ្លៃបំផុតឲ្យនាងសុំនាងក៏បង្ករឿងទៅបានទេនាងត្រូវតែចាក់ចេញទៅវិញដោយស្ងៀមស្ងាត់ហើយនៅពេលដែលជាងយាកចេញទៅបាត់នឹងនាងពិតជាខ្លាំងមែនទែនប៉ុន្តែខាងជាមួយនឹងទូស្រីរបស់យើងនៅថ្ងៃនេះជាងយាកបានប្រាប់ទៅកាន់ទូប្រុសរបស់យើងការភ្នាល់ត្រូវបានបញ្ចប់ហើយគេមិនចង់ឲ្យទូប្រុសធ្វើជាទូជំនួសគេទៀតនោះទេហើយថ្ងៃនេះគេនឹងសុំទូស្រីរបស់យើងរៀបការអូយគ្រាន់តែទូប្រុសស្ដាប់លើបែបហ្នឹងក៏ចាប់កបួយកោអាវគេយកទៅមកជាងយាកប្រាប់ឲ្យទូប្រុសរបស់យើងឆាប់លេងគេទៅទូប្រុសវង្វេងមកពេលច្រឡំបាត់ទៅហើយនេះការភ្នាល់ឲ្យចាប់លេងទៀតហើយមែនទេអញ្ចឹងគេមិនចាត់ទុកថាមកខៈមែនទេជាងយាកក៏ប្រាប់ទៅឡាននោះគេបកលឲ្យទូប្រុសចាស់នៅក្នុងថ្ងៃគូកំណត់របស់យាយឈិញឡាំឡើយទូស្រីចង់សុំគេរៀបការតែមនុស្សច្រើនពេកទៅធ្វើឲ្យនាងខ្មាស់អៀនដូច្នេះថ្ងៃនេះគេនឹងបដូរគេគឺជាអ្នកសុំទូស្រីរបស់យើងរៀបការវិញហើយបានក្បត់ឲ្យបោកប្រាស់នាងឯមិនគិតថាខុសបន្តិចទេឯងចំណែកទូស្រីកំពុងតែចូលស្ដាប់អ្នកទាំងពីរនិយាយទូស្រីរបស់យើងគិតថាទូប្រុសគិតតែចង់ចំណេញមិនចង់គិតខាតបន្តិចទេអីបន្តមកទូស្រីនាងក៏ស្រមៃនឹកឃើញរឿងការពីយប់នោះនាងឃើញទូប្រុសដកអាវស្មានតែទូប្រុសគិតអីមិនល្អចំពោះនាងហើយក្មេងតូចរបស់យើងក៏លោកយកកងកំបិតនៅទីនេះដើម្បីការពារខ្លួនប៉ុន្តែទូប្រុសបាយជាប្រាប់នាងថាគាត់ទៅងូតទឹកសិនហើយពេលដែលគាត់ចេញទៅផុតនាងក៏និយាយតែម្នាក់ឯងថាទូប្រុសរបស់យើងមានចិត្តគំនិតល្អខ្លះដែរតែនៅពេលនេះជាងយាកក៏សួរទៅកាន់ទូប្រុសរបស់យើងកំពុងតែនិយាយស្អីវាគឺជាធម្មជាតិរបស់មនុស្សប្រុសនោះទេដែលទៅរកស្រីនៅខាងក្រៅជារឿងធម្មតានោះទេយ៉ាងណាក៏ទូស្រីនៅតែជាប្រពន្ធរបស់គេដែរទូប្រុសថាចុះទូស្រីមានសិទ្ធិអីខ្លះទៅពីមុនគេក៏មិនបានស្រឡាញ់ទូស្រីដែរមែនទេម្យ៉ាងវិញទៀតបើប្រៀបធៀបជាមួយនឹងមនុស្សស្រីខាងក្រៅទូស្រីក៏អស្ចារ្យស្រាប់ហើយបាននាងរៀបរៀងគេមិនអាចទៅរកស្រីខាងក្រៅគឺជារឿងល្អបំផុតហើយអូយទូស្រីស្ដាប់លឺអញ្ចឹងក៏គិតថាហ៊ាននិយាយដើមនាងផងមិនឆ្ងល់នោះទេមិនបានជាពួកគេត្រូវដងត្រូវផ្លែគ្នាម្ល៉េះចាំមើលថានាងនឹងធ្វើយ៉ាងម៉េចចំពោះគាត់ខ្លះទៅជាងយាកក៏ប្រាប់ទៅកាន់ទូប្រុសថាគេមិនមែនជាមនុស្សប្រុសថោកទាបដល់ថ្នាក់នឹងនោះទេទូស្រីស្រឡាញ់គេខ្លាំងណាស់គេក៏មិនអាចក្បត់នាងបានយូរនោះដែរចាប់ពីថ្ងៃនេះតទៅអីគ្រប់យ៉ាងនឹងសារភាពឡើងវិញគេនឹងរស់នៅជាមួយនឹងទូស្រីដោយសុភមង្គលទូស្រីស្ដាប់លើបែបហ្នឹងក៏គិតទៅត្រឡប់មកសភាពដើមវិញប៉ុន្តែនាងអត់ចូលចិត្តរើសយកសម្រាប់មកនៅវិញនោះទេនៅពេលនោះយ៉ាឈិនក៏ចូលមករកទូស្រីនឹងបានយកថូផ្កាដែលនៅទីនោះបំរុងនឹងវេទៅកាន់នាងហើយទូស្រីក៏បានបើកភ្នែកសម្លឹងទៅកាន់នាងឡើងចង់ស៊ីសាច់តែម៉ាងយ៉ាឈិនឃើញបែបហ្នឹងនាងឡើងភ្ញាក់ផ្អើលបើកភ្នែកឡើងធំបន្ទាប់មកនាងក៏បោះថូផ្កានៅក្នុងដៃរបស់នាងបែកប្រៅទូប្រុសឃើញបែបហ្នឹងបំរុងនឹងដើរទៅរកទូស្រីប៉ុន្តែត្រូវបានជាងយាកចាប់ដៃបោកគាត់ពឹបជាងយាកក៏ស្រែកទៅកាន់យ៉ាឈិននាងចង់ធ្វើអីទៀតហើយខ្ញុំគ្រាន់តែសាកល្បងនាងតែប៉ុណ្ណោះនាងច្បាស់ជាមើលឃើញអីទាំងអស់នេះមានចេតនាមិនកិច្ចចំណែកប៉ាម៉ាក់របស់ជាងយាកបញ្ញាប់រត់ចូលមកសួរថាមានរឿងអីទៅយ៉ាឈិនថាទូស្រីរបស់យើងបោកប្រាស់នាងគឺមិនបានខ្វាក់ភ្នែកនោះទេម្សិលមិញនាងបានទៅកម្មវិធីពេទ្យពេលបានប្រាប់នាងរួចហើយថាទូស្រីនាងបានជាសះស្បើយហើយយ៉ាឈិនយើងគឺជាមិត្តជិតស្និទ្ធជាមួយនឹងគ្នាច្រើនឆ្នាំហើយឯងបែរជាធ្វើបែបនេះដាក់យើងឯងរត់មកក្នុងគ្រួសារជាងហើយយករបស់មកគប់យើងដើម្បីលាតត្រដាងថាយើងពិការឬមួយក៏អត់អូយ៉ាឈិនខឹងខ្លាំងមែនទែនថាទូស្រីរបស់យើងនៅសម្ដែងទៀតមែនទេបំរុងនឹងតែកភ្លែងទៅកាន់ទូស្រីប៉ុន្តែទូប្រុសរបស់យើងបានចូលទៅរងផ្លុតតាម៉ាងអូយគេមានរាជបတ်ចាំការពារឲ្យចុះអ្នកមើលវិញមានអ្នកគេចាំការពារទៅប៉ាម៉ាក់របស់ជាងយាកមិនជឿនោះទេសូម្បីតែជាងយាកក៏មិនជឿនាងនោះដែរគេថែមទាំងប្រាប់ឲ្យនាងសុំទោសទៅកាន់ទូស្រីទៀតផងយាយឈិនប្រាប់ឲ្យអ្នកគ្រប់គ្នាចាប់ល្ងងទៀតទៅបានទេបើសិនជាពួកគេមិនជឿអាចតាក់ទងទៅខាងមន្ទីរពេទ្យបានមានអីត្រូវក្មេងតូចបើយើងដើរមកផ្ទះកភ្លែងគេផាច់តែមកងួយជាតិជាងសាឡូការីទៅទៀតមែនហើយឥឡូវនេះយើងអាចមើលឃើញពិតមែនប៉ាម៉ាក់របស់ជាងយូឃើញទូស្រីរបស់យើងមើលឃើញបែបនឹងពិតជាសប្បាយចិត្តខ្លាំងមែនទែនទូស្រីក៏សួរទៅកាន់ជាងយូតែភ្ញាក់ផ្អើលដែរទេយ៉ាឈិនតែទូស្រីរបស់យើងបោកប្រាស់អ្នកគ្រប់គ្នាមិនបានជាការពារនាងទៀតអូយជាងយាកអត់គិតអីច្រើននោះទេប្រើបាតដៃថោកទៀតរបស់គេទះទៅកាន់នាងតាម៉ាងគេថាជាងយាកនឹងបំផ្លាញពួកគេម្ដងហើយម្ដងទៀតគេថាអាចទៅរួចបន្តមកទូស្រីនឹងក៏ធ្វើជាភ្ញាក់ផ្អើលសួរទៅកាន់ជាងយាកថាសុំនាងរៀបការជាងយាកបងនឹងរៀបការជាមួយនឹងអូនមែនទេគួរឲ្យស្អប់ខ្លាំងណាស់ជាងយាកក៏ប្រាប់ថាមែនណាស់ហើយគេក៏បានរៀបចំកន្លែងរួចដែរនៅមានជៀនទៀតប៉ុន្តែនៅពេលដែលគេបើកខ្វាប់ឡើងបានជៀនទៅណាបាត់អូយគេក៏បញ្ញាប់រកមើលរកចោលរកឡើងមិនដឹងទៅបាត់ពេលទៅណាពេលហ្នឹងគេក៏ឃើញចិញ្ចៀនដែលគេទិញឲ្យយ៉ាឈិនក៏បញ្ញាប់ទៅដណ្ដើមយកពីនាងវិញយ៉ាឈិនថានេះគឺជាចិញ្ចៀនដែលគេបានទិញឲ្យនាងនៅថ្ងៃនេះនោះទេចឹងយាកអត់ខ្វល់នោះទេតែដណ្ដើមចេញពីដៃរបស់នាងតតែបានតាម៉ាងហើយគេក៏ប្រាប់ទៅកាន់ទូស្រីគេខំទុកឲ្យនាងប៉ុន្តែគេបែរជាលួចយកវាមកពាក់បជាអាក្រក់មែនបន្តមកគេក៏លុចជង្គង់សុំទូស្រីរៀបការទូប្រុសប្រាប់ឲ្យទូស្រីគេបន្តិចទៅការរៀបការគឺជារឿងធំ
ទោះស្រីគិតថាតួប្រុសមើលប៉ុន្តែចេះគិតដែរតែប៉ុន្តែបើនាងមិនយល់ព្រមនោះទេនាងត្រូវបញ្ចប់រឿងកំ pl ៃមួយនេះដោយរបៀបណាទៅហើយទោះស្រីក៏យល់ព្រមដែលមិនគិតច្រើននោះទេចំណែកយាយឈីមិនសឹកចិត្តនោះទេនាងថាអ្នកគ្រប់គ្នាឈួតដែរបន្តមកជាងយកអូដែរនាងនាំចេញទៅខាងក្រៅហើយអ្នកមានក៏សួរទៅកាន់តួស្រីតើពួកគេទាំងពីរនាក់ត្រូវយកលិខិតបញ្ជាក់ដែរទេតួស្រីថាមិនចាំបាច់បញ្ញត្តិនោះទេពិធីមង្គលការរបស់ពួកនាងត្រូវតែគោរពអញ្ជើញអ្នកដែលមានមុខមាត់ធំបំផុតនៅក្នុងក្រុងនេះតាមពិតទៅតួស្រីនឹងធ្វើឲ្យពួកគេអាម៉ាស់មុខនៅក្នុងថ្ងៃនោះហើយអ្នកមានសប្បាយចិត្តខ្លាំងមែនទែនចិត្តដល់កិច្ចសន្យាផ្ទេរភាគហ៊ុនហើយសប្បាយចិត្តសិនទៅដល់ថ្ងៃហ្នឹងដល់ថ្ងៃនៅពេលដែលគ្រប់គ្នាចេញទៅអស់តួប្រុសក៏បានដកយកចិញ្ចៀនរបស់គាត់ចិញ្ចៀនមួយនេះតួប្រុសក៏មានគោលបំណងសុំតួស្រីរៀបការផងដែរតួប្រុសក៏និយាយតែម្នាក់ឯងគាត់ពិតជាចង់ចាក់សោតួស្រីទុកណាស់ប៉ុន្តែគាត់គឺមិនអាចធ្វើបាននោះទេកាន់មកកាន់ជាងយានៅវិញក៏បាននិយាយទៅកាន់យាឈិញទោះបីជាគេរៀបការជាមួយនឹងតួស្រីក៏គេមិនបោះបង់នាងចោលដែរហើយគេក៏ថើបនាងដើម្បីឲ្យនាងទន់ចិត្តនិងប្រាប់ឲ្យនាងត្រឡប់ទៅវិញទៅនៅពេលដែលអ្នកគ្រប់គ្នាជួបជុំញ៉ាំអាហារតួប្រុសក៏បានផ្ញើសារទៅកាន់តួស្រីប្រាប់នាងថាគាត់ទៅវិញហើយតួស្រីនឹងឆ្ងល់ថាតួប្រុសចង់លេងល្បិចអីហើយនាងក៏បដៅទៅកាន់តួប្រុសទៅឲ្យស្គាល់ចាស់ស្គាល់ក្មេងផងហើយនាងថាបងថ្លៃអាបើម្នាក់នេះលើកែឡើងហើយតួស្រីបើយើងថាបងថ្លៃមានណាតួប្រុសបើយើងទៅឡើងមុខគេឡើងចង់ស៊ីសាច់តែមកគេថាតួស្រីជាមួយនឹងជាងយាគឺជាគូស្នេហ៍សាកលវិទ្យាល័យតែបានរៀបការឲ្យអ្នកផ្សេងបានបែកបាក់គ្នាអស់ហើយយាឈិញក៏និយាយទៅនាងឃើញថាមនុស្សមួយចំនួនគ្រាន់តែពួកគេរស់នៅមិនចុះសម្រុងជាមួយនឹងគ្នានោះទេដូចជាតួស្រីជាដើមជាងយាថានាងផឹកច្រើនពេកឲ្យគ្រប់គ្រងខ្លួនឯងខ្លះទៅហើយនាងថានាងស្ដាប់ទៅសង្សារបាននាងតែម្នាក់គាត់ប៉ុន្តែបើជាងយានិយាយបែបហ្នឹងទៅហើយនាងឆាប់ផឹកទៅចុះហើយតួស្រីក៏សួររកសង្សារបាននាងគេនៅណាទៅមិនតាន់បែកគ្នាទេអំឡុងពេលមួយឆ្នាំដែលនាងពិការភ្នែកមិនបានជាយាឈិញចាស់លឿនម្លេះមើលទៅប្រហែលជាស៊ូទ្រាំជាមួយនឹងស្នេហាពិបាកមិនចេះតិចដងនោះទេអូយយាឈិញស្ដាប់លើបែបនឹងក្តៅរីកបែបពូតម៉ងឯងនិយាយថាណាគេចាស់កុំតាន់ខឹងអីមនុស្សកាន់តែឆាប់ខឹងកាន់តែឆាប់ចាស់ហើយទោះស្រីក៏ប្រាប់ឲ្យនាងចូលរួមនៅក្នុងថ្ងៃមង្គលការរបស់នាងផងទៅដើម្បីទទួលភាពរីករាយខ្លះដើម្បីកុំឲ្យជួបមនុស្សទន់អន់អន់ចឹងទៀតនៅពេលនោះស្រាប់តែមានគេទេមកកាន់នាងក៏សុំអ្នកគ្រប់គ្នាចូលទៅក្នុងបន្ទប់ទឹកអ្នកដែលទេមកគឺជាម៉ាក់របស់នាងក៏ប្រាប់ទៅកាន់គាត់ពីថ្ងៃទៀតនាងត្រឡប់ទៅវិញហើយចំណែកតួប្រុសបានចូលមកតាមក្រៅតួស្រីដល់ក្នុងបន្ទប់ទឹកតែម៉ាងមួយក្មេងតូចបើយើងក៏បញ្ញាប់ដាក់ទូរស័ព្ទចោលផងដែរនេះលោកហ៊ានចូលបន្ទប់ទឹកគូដណ្ដឹងរបស់មិត្តលោកមែនទេតួប្រុសក៏និយាយថាភ្នែករបស់នាងជាយូរហើយនាងបានដឹងគ្រប់យ៉ាងអីដែលជាងយាបានធ្វើនាងនៅរៀបការជាមួយនឹងគេទៀតអូយក្មេងតូចបើយើងក៏សួរទៅវិញទៅថាគាត់មិនចង់បានឡានទេមែនទេគាត់សុខចិត្តធ្វើជាតួជំនួសរបស់គេថានាងគឺជាមនុស្សគួរឲ្យធន់នឹងតាមស្អិតមិនឆាប់ឆេវឆាវហើយលើនេះមករកនាងសម្ដែងធ្វើជាមនុស្សល្អទៀតមិនអីនោះទេនាងនឹងមិនលាតត្រដាងគាត់នោះទេឡានរបស់ជាងយាពេលបើកបោសម្បត្តិផងប៉ុន្តែក៏មករំខានពិធីរៀបការរបស់ពួកនាងឲ្យសោះនៅពេលដែលតួស្រីបំរើនឹងដៃចេញទៅហើយប៉ុន្តែបានឃើញយាឈិញកំពុងតែលួចថតរូបនាងអូយតួស្រីគិតថាតួប្រុសបានចូលដៃជាមួយនឹងយាឈិញតាមពិតទៅគាត់មិនចង់ឲ្យនាងល្អនោះទេជាងយាបង្រៀនគាត់មិនតាន់គ្រប់គ្រាន់ទៀតអញ្ចឹងនាងនឹងឲ្យគាត់ទទួលស្គាល់ការពិតទៅចាស់អូយក្មេងតូចបើយើងក៏ចាប់បឺតមកតួប្រុសយកទៅមកដែលធ្វើអ្នក single មកចាំមើលឲ្យចំណែនគេទៀតតែម៉ាងមើលទៅជាដូចរយ៉ាលអញ្ចឹងមិនចៃអ្នកម៉ែឃើញអញ្ចឹងមានអារម្មណ៍ថាចង់បានគូដូចគេអញ្ចឹងអត់អូយវាគ្មានផ្លូវនោះទេ single មកចាស់តែតងប់តែម៉ាងចំណែកយាឈិញនៅពេលដែលបានថតវីដេអូតួប្រុសជាមួយនឹងតួស្រីរួចក៏បញ្ញាប់ចេញទៅយ៉ាងលឿនតួស្រីឃើញអញ្ចឹងក៏គេថាគេទៅហើយប៉ុន្តែតួប្រុសបើយើងអត់ឈប់នោះទេបានចាប់ក្មេងតូចបើយើងមកបឺតមកទៀតហើយតួស្រីគិតថាមិនបានជាម្នាក់នេះនៅតែញៀនថើបទៀតអញ្ចឹងបន្តមកយាឈិញក៏នាំជើងជាជាមួយនឹងអ្នកគ្រប់គ្នាដើម្បីមកមើលតួស្រីហើយនៅពេលដែលមកដល់អត់មានឃើញអីផងនាងថាតួប្រុសប្រកាសជាទៅលាក់ខ្លួនជាមិនខាននាងបានឃើញពួកគេថើបគ្នាតួស្រីថាយាឈិញកាលពីមុនចោតនាងធ្វើពុតជាមើលមិនឃើញហើយឡើយនេះមកចោតនាងថានាងក្បត់អនាគតប្តីរបស់នាងទៀតតែយាឈិញចាំបំផ្លាញគេឈ្មោះនាងដល់ពេលណានាងមានគេឈ្មោះអាក្រក់ស្រាប់ហើយនាងគ្រាន់តែផាច់តែម៉ាងអូយនាងក៏សួរតែមិនបានជាទេនាងធ្វើអីមិនបានជាជឿតួស្រីប៉ុន្តែមិនជឿនាងតួប្រុសក៏ពិតជានៅទីនេះមែនបន្តមកតួប្រុសក៏ចេញមកសួរថារកគាត់មែនទេយាឈិញក៏ប្រាប់ទៅកាន់ជាងយាថាតួប្រុសពិតជាលាក់ខ្លួននៅក្នុងបន្ទប់ទឹកពិតមែនបន្តមកនាងក៏បង្ហាញវីដេអូដែលតួប្រុសជាមួយនឹងតួស្រីបានថើបគ្នាឲ្យជាងយាមើលប៉ុន្តែជាងយាមិនមើលនោះទេបានចាប់ទូរស័ព្ទរបស់នាងបោះចោលតែម៉ាងហើយគេថែមទាំងស្ដីបន្ទោសឲ្យទៅកាន់នាងទៀតចំបំផ្លាញគេឈ្មោះគូតដឹងរបស់គេនឹងមិនលើកលែងឲ្យនាងនោះទេស្រីចង្រៃនៅពេលដែលអ្នកគ្រប់គ្នាចេញទៅអស់តួស្រីក៏សួរទៅកាន់នាងយ៉ាងម៉េចទៅហើយទោះបីជានាងខំលបងបោកប្រាស់គេយ៉ាងណាក៏ដោយក៏គេមិនទុកនាងនៅក្នុងកែវភ្នែករបស់គេដែរនាងនិយាយច្រើនដល់ទៅហើយប៉ុន្តែជាងយាបានស្ដាប់នាងទេមនុស្សដែលគេស្រឡាញ់ពិតតែមានតែនាងដែរទេយាឈិញក៏ប្រាប់ទៅជាងយាគឺមិនបានស្រឡាញ់តួស្រីនោះទេតួស្រីងងឹតភ្នែកជាមួយឆ្នាំទៅហើយគេមិនដែលទៅមើលនាងសំបីតែម្ដងគេបានមកលេងជាមួយនឹងនាងគ្រប់ពេលវេលាអ្នកដែលមើលថែតួស្រីគឺជាតួប្រុសជាងយាបានចាយលុយពេលមួយឆ្នាំដើម្បីជួលតួប្រុសឲ្យមើលថែតួស្រីបន្តមកតួស្រីនាងក៏ស្រមៃការដែលតួប្រុសបានមើលថែយកចិត្តទុកដាក់សំបីតែរបបអាហារដែលតួស្រីត្រូវញ៉ាំអូរសជាតិនេះក៏មិនល្អនោះទេបងឆ្លៀតអាការនៅពេលដែលអូនមកមិនឃើញបោកឲ្យអូនញ៉ាំផ្កាខាត់ណាខៀវហើយតួប្រុសក៏ប្រាប់ទៅគ្រូពេទ្យបានប្រាប់ឲ្យនាងត្រូវតែញ៉ាំវាបានច្រើនបន្តមកតួស្រីក៏និយាយបែបបញ្ឈឺទៅកាន់យាឈិញទោះបីជាជាងយាមិនបានទៅមើលថែនាងក៏ដោយប៉ុន្តែគេចេះលុយជួយប្រុសសង្ហាឲ្យទៅមើលថែទោះបីជានាងបានដេកជាមួយនឹងប្រុសសង្ហាក៏ដោយក៏នាងអាចនៅតែបំពាក់ស្នាញឲ្យគេបានដែរគេនៅតែសម្រេចចិត្តរៀបការជាមួយនឹងនាងដោយឥតស្ទាក់ស្ទើរនៅពេលនេះតួស្រីមិនអាចបែងចែកបាននោះទេមួយណាពិតមួយណាខ្លាំងខ្លាយនោះគ្រាន់តែតួប្រុសធ្វើដើម្បីទៅលុយមែនទេ
ការមកកាន់តួប្រណែវិញកំពុងតែអង្គុយមើលសារទូរស័ព្ទឲ្យបានលេងជាមួយនឹងតួស្រីហើយគាត់ក៏នឹកឃើញរឿងរ៉ាវដែលគាត់បានថើបគ្នាជាមួយនឹងតួស្រីនៅក្នុងបន្ទប់ទឹកថើបគេថាបាត់ចប់អត់មានណាគេខំឡើងឈាមមាត់នៅសុកសុកស្រាប់តែតួស្រីបានតែមកកាន់តួប្រសួរតួប្របើយើងថាសាក់របស់រៀបការជាមួយនឹងនាងតែគាត់ហ៊ានទេអូយតួប្រក៏ប្រាប់ទៅវិញចាំតែខ្លាចតែអូយនៅពេលនេះតួប្រជាមួយនឹងតួស្រីបានចុះសម្បត្តិអាពាហ៍ពិពាហ៍ខ្លាចតែជាប្តីប្រពន្ធនឹងគ្នាហើយចំណែកតួប្របានចាប់ដៃតួស្រីថតបង្ហោះប្រាប់ទៅកាន់អ្នកគ្រប់គ្នាថាគាត់មានប្រពន្ធហើយនៅក្នុងក្រុមនោះជើងជាក៏ផ្ញើសារអបអរទៅកាន់តួប្រដែរដោយសារតែគេអត់ដឹងថាប្រពន្ធរបស់តួប្រគឺជាអ្នកណាបន្តមកជាងយកក៏តែមកកាន់តួស្រីប្រាប់ឲ្យនាងតារេះឈុតកូនកំមុំអូយតួប្រាប់ឲ្យយើងលើកបែបនឹងចាប់តួស្រីថាទៅមកមិនព្រមឲ្យតួស្រីទៅនោះទេតួស្រីក៏រឹងតួប្រចេញនឹងប្រាប់ឲ្យជាងយកផ្ញើទីតាំងមកអូយដបល់យកនេះរំខានគេនិយាយទូរស័ព្ទដល់ហើយហេមកខាំមាត់គេទៀតហើយហ្នឹងក្រោយពេលដែលនិយាយទូរស័ព្ទចាប់តួស្រីក៏សួរទៅកាន់តួប្រធ្វើអីអូនខំមកបងមាត់បងដាច់អស់ហើយមិនចង់សងវិញទេហាន់នេះតួស្រីថាតួប្រប្រកែអែបអបឲ្យចូលចិត្តលាក់លៀមមើលទៅគាត់សម្ដែងធ្វើជាមិត្តប្រុសរបស់គេមិនតិចអ្នកនោះទេតួប្រថានាងនិយាយបែបនេះមកបង្កាច់គេឈ្មោះរបស់គាត់ច្បាស់ណាស់នៅក្នុងបន្ទប់លើកនោះគឺជាលើកដំបូងរបស់គាត់នាងត្រូវតែទទួលខុសត្រូវទទួលខុសត្រូវអីទៅថ្ងៃរៀបការជាមកដល់ហើយស្លៀកពាក់ស្អាតបាតបន្តិចទៅមើលទទួលស្រីរៀងឆ្នះដែរប្រហែលជាឆ្នាំខ្លាតាម៉ាងតួប្រុសឆ្ងល់ខ្លាំងមែនទែនប៉ុណ្ណឹងសោះក៏ខឹងដែរតាមពិតទៅតួប្រុសមិនមែនជាកូនអ្នកក្រនោះទេគាត់គឺជាកូនមហាសេដ្ឋីមនុស្សរបស់តួប្រុសបាននិយាយមកកាន់តួប្រុសរបស់យើងតួប្រុសខំបញ្ចេញអរិយៈពេលមួយឆ្នាំជាងហើយប៉ុន្តែមិនតាន់យកចិត្តតួស្រីបានទៀតតែបើគាត់ជំរុញឲ្យគាត់ត្រឡប់ទៅវិញដែរដើម្បីទៅភ្ជាប់និស្ស័យជាមួយនឹងនាងតកោសង្ឃអូយតកោសង្ឃនឹងមិនជាគ្រួសាររបស់តួស្រីទេតួស្រីឈ្មោះសង្ឃយូនីងតួប្រុសអត់និយាយអីច្រើននោះទេក៏បង្ហាញតែស្វល់ឲ្យគេមើលតែមកទៅគ្រាន់តែឃើញចឹងគេបើកភ្នែកឡើងធំហើយតួប្រុសក៏ប្រាប់ទៅកាន់គេចាំគាត់រៀបការរួចសិនចាំគាត់នាំនាងទៅជួបលោកតានឹងថ្ងៃនេះគឺជាថ្ងៃមង្គលការរបស់តួស្រីជាមួយនឹងជាងយីអីតួប្រុសបានជិះឡានទំនើបដែលមានតម្លៃថ្លៃជាមួយនឹងសម្លៀកបំពាក់ដូចជាកូនកំឡោះអញ្ចឹងចំណែកយ៉ាឈិញនៅថ្ងៃនេះនាងក៏បានមកចូលរួមក្នុងកម្មវិធីមង្គលការដែរហើយនាងក៏នៅតែប្រាប់តួស្រីថាជាងយីមិនបានស្រឡាញ់តួស្រីនោះទេគេរៀបការជាមួយនឹងនាងដើម្បីតែភាហ៊ុនតែប៉ុណ្ណោះចំណែកលោកពូអ្នកមីងក៏ស្អប់តួស្រីរបស់យើងខ្លាំងណាស់នៅពេលដែលទទួលបានភាហ៊ុនហើយនឹងដេញក្បាលតួស្រីចោលតែម្ដងនិយាយអស់ហើយនៅបើនិយាយអស់ហើយបកក្បាលចេញទៅយើងក៏មិនចង់រៀបការជាមួយនឹងប្រុសថោកទាបម្នាក់នោះដែរវាមិនស័ក្តិសមជាមួយនឹងយើងតទៅសោះម្យ៉ាងវិញទៀតកុំសង្ឃឹមថាយើងនឹងផ្ដល់ឲ្យវាសំបីតែប៉ុន្តែស័យសោះមូលហេតុដែលយើងព្រមឲ្យវារៀបចំកម្មវិធីនេះយើងចង់ឲ្យអ្នកមានមុខមាត់នៅក្នុងទីក្រុងនេះបានដឹងពីទង្វើថោកទាបរបស់វាឲ្យពួកវាអាម៉ាស់មកនៅថ្ងៃនេះគ្រាន់តែលើតួស្រីនិយាយបែបហ្នឹងគេក៏បញ្ញាប្រត់មករកជាងយានាងថាតួស្រីរបស់យើងកំពុងតែសង្ស័យជាមួយនឹងគេហើយតួស្រីមិនចង់រៀបការជាមួយនឹងគេនោះទេអូជាងយាមិនជឿអីថែមទាំងនាងមកកប្លៀងផាច់ទៀតផងហើយគេថែមទាំងប្រាប់ឲ្យសន្តិសុខមកអូននាងចេញទៀតផងនេះគឺជាលោកវាងក៏បានមកចូលរួមក្នុងកម្មវិធីរបស់គេផងដែរជាងយាគ្រាន់តែឃើញភ្លៀងក៏បានចូលមករួសរាយរាក់ទាក់ឡើងកក់ក្ដៅប៉ុន្តែនៅពេលដែលលោកវាងឃើញតួប្រុសរបស់យើងបែរជាមិនទាន់អរិយាប័ត្រទៅកាន់តួប្រុសរបស់យើងទៅវិញលោកវាងក៏និយាយថាមិនឆ្ងល់នោះទេមិនបានជាគេមិនរីកចម្រើនទៅណាតាមពិតទៅជាងយាគេមានតួប្រុសរបស់យើងនៅពីក្រោយសោះគ្រប់គ្នាគ្រាន់តែលើកចាំបើកភ្នែកឡើងធំសូម្បីទទួលស្រីរបស់យើងផងដែរលោកប្រធានវាងមិញនេះលោកនិយាយថាម៉េចលោកវាងក៏ប្រាប់ទៅវិញថាគ្មានអីទេទទួលភ្ញៀវទៀតចារីឯកញ្ញាម្នាក់នេះលួចថតតួប្រុសរបស់យើងទៀតហើយនាងបានផ្ញើសារចូលទៅក្នុងក្រុមថាតួប្រុសរបស់យើងគឺជាតារាម៉ូដែលរបស់តួស្រីក៏បានមកចូលរួមក្នុងកម្មវិធីមង្គលការដែរហើយតួស្រីនឹងក៏កលេចឃើញឆ្វាច់នាងគិតថាកញ្ញាម្នាក់នឹងថាតួប្រុសរបស់យើងគឺជាតារាម៉ូដែលរបស់នាងមែនទេអូយភ្នែកលះហាស់ម៉ែអាគេដើរអញ្ចឹងមើលសោតដាច់ដែរណានៅពេលនេះមិត្តភក្តិទាំងអស់កំពុងអង្គុយរួមតុជាមួយនឹងគ្នាហើយតួប្រុសក៏ឆ្លៀតចាប់ដៃរបស់តួស្រីកាន់ផងដែរហើយតួស្រីក៏ប្រាប់ឲ្យតួប្រុសរបស់យើងលេងដៃអូយមិត្តភក្តិម្នាក់នេះឃើញតែចៃដន្យក៏បញ្ញាប់មកបំបែកអ្នកទាំងពីរឲ្យលេងដៃគ្នាស៊ីយានប្រពន្ធរបស់ចាញ់ជាស្អាតដែរទេតួប្រុសថាស្អាតខ្លាំងណាស់មិនដែលឃើញអ្នកណាស្អាតដូចជានាងនោះទេអូយក្មេងតូចរបស់យើងឡើងអៀនកាត់ទៅតួប្រុសមើលរឿងភាគច្រើនពេកតែដឹងបេះដូងរបស់នាងស្ទើរតែបែកជាចំណែកទៅហើយបន្តមកពិធីក៏ប្រកាសឲ្យកូនកំឡោះកូនកំមុំឡើងទៅលើឆាកតួប្រុសបំរុងនឹងងាប់ទៅដែរប៉ុន្តែមិត្តភក្តិម្នាក់នេះជាគាត់ឲ្យតួប្រុសអង្គុយចុះវិញគេថារឿងប្រពន្ធរបស់គេនោះទេតួប្រុសលោកដៃចូលធ្វើអីតួប្រុសបានរៀបការរួចហើយថែមទាំងបាននិយាយថាប្រពន្ធរបស់គាត់ស្អាតគួរឲ្យស្រឡាញ់ខ្លាំងណាស់ទីបំផុតតួប្រុសកំពុងតែលូកថ្លង់របស់មិត្តភក្តិហើយតួប្រុសរបស់យើងក៏ងក់ក្បាលតួប្រុសក៏ប្រាប់ឲ្យគេយកពាក្យទាំងអស់នឹងនិយាយទៅកាន់ជាងយាវិញទៅនៅពេលនេះតួស្រីរបស់យើងឡើងមកលើឆាកកាន់ជាមួយនឹងកិច្ចសន្យាផ្ទេរពីហ៊ុនឥតកាត់ថ្លៃឲ្យទៅកាន់ប្តីរបស់នាងបន្តមកនាងក៏ប្រកាសហៅប្តីរបស់នាងឲ្យឡើងមកលើឆាកគឺជាស៊ីយានអូយគ្រប់គ្នាស្ដាប់លើបែបនឹងបើកភ្នែកឡើងធំតាម៉ាងតួប្រុសក៏អរគុណទៅកាន់ជាងយាដែលបានរៀបចំពិធីមង្គលការឲ្យគាត់ជាមួយនឹងប្រពន្ធរបស់គាត់ជាងយាខឹងខ្លាំងមែនទែនសួរតួប្រុសរបស់យើងហៅអ្នកណាថាជាប្រពន្ធទៅតួប្រុសក៏បានបង្ហាញលក្ខណៈពីប្រាប់ឲ្យគេនឹងបើកភ្នែករបស់គេមើលច្បាស់ទៅជាងយាខឹងខ្លាំងមែនទែនក៏មកតួប្រុសរបស់យើងមកដៃបាច់គេថាខំចាត់ទុកតួប្រុសគឺជាមិត្តល្អប៉ុន្តែតួប្រុសបែរជាលួចប្រពន្ធរបស់គេទៅវិញអូយតួប្រុសរបស់យើងមិនឲ្យគេលើសនោះទេក៏ដាក់គេមកដៃវិញផាច់តាម៉ាងតួប្រុសថាតួស្រីពិការភ្នែកអស់រយៈពេល1ឆ្នាំគេបានទៅមើលថែនាងដែរទេតែវាមិនអីនោះទេចាប់ពីពេលនេះតទៅគាត់នឹងមើលថែតួស្រីវិញពួកឯងទាំងពីររស់នៅជាមួយនឹងគ្នាយូរណាស់ហើយមែនទេឯងគិតថាអ្នកណាក៏ដូចឯងដែរហ៎
តាំងពីលើដំបូងដែលយើងបានឃើញមុខមាត់ពិតរបស់ឯងពួកយើងបានជាប់គ្នាតាំងពីលើដំបូងមកម្លេះចឹងនិយាយថាទូស្រីបើយើងដឹងយល់នៅមកហើយធ្វើពុតជាមើលមិនឃើញដើម្បីសងសឹកគេហើយក៏ប្រាប់ពីហ៊ុនបោកប្រាស់គេដែរហើយថែមទាំងរៀបការជាមួយនឹងកំសត់ម្នាក់នេះទៀតហើយទូស្រីក៏ប្រាប់ទៅប្តីរបស់នាងមិនមែនជាមនុស្សក្រខ្សត់នោះទេដើម្បីតបស្នងការមើលថែរបស់គាត់ចំពោះនាងនឹងប្រកួតពីហ៊ុនមួយនេះឲ្យទៅកាន់គាត់ដោយមិនគិតថ្លៃនោះដែរអូយទូប្រកក៏អរគុណទៅកាន់ប្រពន្ធសម្លាញ់ដែលល្អដាក់គាត់ខ្លាំងណាស់ដើម្បីជាការអរគុណទៅកាន់ទូស្រីវិញថាទូស្រីបើយើងពើតាម៉ាងអូយធ្វើអ្នក single មកចាស់ផ្ងាពោះបាសជើងបាត់ហើយចឹងណាថាទូប្របើយើងទៅអញ្ចឹងថ្ងៃទូស្រីបើយើងអញ្ចឹងដែរម្ចាស់ថ្លៃអាណិតអ្នកមើល single មកចាស់បើខ្ញុំខ្លះទៅចឹងយកឃើញបែបនឹងខាងខ្លាំងមែនទែនក៏ប្រាប់ឲ្យមនុស្សឡើងមកចាប់ពួកគេទៅទូប្រសួរថាជើងយូរចង់លេងជាមួយនឹងគាត់ដល់ពេលណាទៀតទៅហើយជើងយកនិយាយទៅកាន់ទូស្រីឲ្យនេះរើសទៅថ្ងៃនេះតានាងបន្តមកគូការជាមួយនឹងគេឬមួយក៏អត់ដូច្នេះគេនឹងមិនរករឿងនោះទេអ្នកមីងក៏ស្ដីបន្តទៅកាន់គេនេះចង់សម្រួលជាមួយនឹងទូស្រីអីទៀតនេះបានធ្វើឲ្យគ្រួសារជើងរបស់គេនៅអាម៉ាស់មកខ្លាំងណាស់អ្នកមីងក៏ប្រាប់ឲ្យមនុស្សរបស់គាត់ចាប់ផ្ដើមមេរៀនណាពួកគេទៅនៅពេលនោះលោកធានជូក៏ស្រែកឡើងអ្នកណាហ៊ានជើងយាកគ្រាន់តែឃើញលោកជូភ្លាមក៏ដឹងភ្លាមថាគាត់គឺជាមហាសេដ្ឋីលំដាប់ខ្ពស់តាលោកជូកំលែងសាច់អីវាគ្រាន់តែជាមនុស្សក្រខ្សត់នោះទេវាបានបង្កបញ្ហានៅក្នុងពិធីមង្គលការរបស់ខ្ញុំហើយអ្នកមីងក៏បានប្រាប់លោកជូថាទូស្រីរបស់យើងក៏ដូចគ្នាដែរនៅចំពោះមុខអ្នកធំជើងហ៊ានមកខរឿងប្រទេសផ្ដាបញ្ញាប់ចាត់ការនាងទៅប៉ុន្តែលោកជូបែរជាអោនក្បាលគ្រប់ទូស្រីរបស់យើងហើយទូស្រីរបស់យើងថាជាអ្នកស្រីសងបើជើងយាកថាលោកជូនឹងច្រឡំហើយទូស្រីគ្រាន់តែជាក្មេងកំព្រាគ្មានឪពុកម្ដាយនោះទេមានអីត្រូវលោកជូតែក៏ភ្លានទៅកាន់គេផាច់តែម៉ាងហើយលោកជូក៏ប្រាប់ឲ្យមនុស្សរបស់គាត់ចាប់ពួកគេទៅចំណែកទូស្រីរបស់យើងក៏បាននិយាយថាគាត់រំខានណាស់នាងចង់ត្រឡប់ទៅរួមមេត្រីជាមួយនឹងប្តីរបស់នាងវិញជាងយាយបានស្រែកថាមិនអោយទៅទេមិនអោយទៅទេមានណាស៊ីមកក៏ភ្លៀងផាច់តែម៉ាងដែរបន្ទាប់មកគ្រួសារជើងទាំងមូលត្រូវបានគេប្រមូលដេញក្បាលចេញមកខាងក្រៅទាំងអស់ខ្ញុំមិនតាមបាននិយាយអីផងឬខ្ញុំធ្វើអីទៅនៅពេលនេះជាងយាយក៏បានដឹងហើយថាទូស្រីរបស់យើងគឺជាអ្នកណាទូស្រីគឺជាកូនស្រីតែម្នាក់គាត់របស់តកោសុងហើយគេថែមទាំងដឹងទៀតថាទូស្រីក៏បានភ្ជាប់ពាក្យជាមួយនឹងតកោស៊ីរួចហើយអញ្ចឹងគេនឹងធ្វើឲ្យដំណឹងមួយនេះលេចលឺដល់តកោស៊ីថាទូស្រីកំពុងទៅលួចលាក់ស្នេហាជាមួយនឹងតួប្រុសជាងជាបានរៀនជាមួយនឹងតួប្រុសរបស់យើង3ឆ្នាំដែរប៉ុន្តែគេអត់ដឹងថាតួប្រុសរបស់យើងគឺជាអ្នកណាគេដឹងត្រឹមថាតួប្រុសគឺក្ររហាមតាម៉ាងកាត់មកកាន់តួស្រីរបស់យើងនៅវិញនាងបានអរគុណទៅកាន់តួប្រុសសម្រាប់ថ្ងៃនេះតួប្រុសថាជាប្រិយប្រពន្ធជាមួយនឹងគ្នាមិនចាំបាច់អរគុណនោះទេគាត់នាំនាងត្រឡប់ទៅបន្ទប់មង្គលការដើម្បីរៀបចំអីវ៉ាន់តួស្រីប្រាប់ថាមិនចាំបាច់នោះទេនាងបានយកមកអស់ហើយតួប្រុសក៏ប្រាប់ទៅពួកគេក៏បានចោទថាស្វិលជាមួយនឹងគ្នារួចហើយអញ្ចឹងពួកគេគួរតែកេងជាមួយនឹងគ្នាហើយតួស្រីឆ្លើយតែមួយម៉ាត់នោះទេមិនដឹងទេនៅពេលនោះស្រាប់តែតួស្រីបានឃើញម៉ាក់របស់នាងដែលចៃដន្យហើយតួស្រីនាងក៏បានហៅថាម៉ាក់តួប្រុសសួរថាម៉ាក់ក្មេកនៅទីនេះហ៎បំរុងនឹងងាកទៅឲ្យប៉ុន្តែតួស្រីបានចាប់ក្បាលរបស់គាត់ពឹបតួស្រីប្រាប់ឲ្យគាត់ចាំបន្តិចចាំនាងតាក់ទងទៅកាន់គាត់វិញបន្ទាប់មកនាងក៏បញ្ញាបង្រោកម៉ាក់របស់នាងយ៉ាងលឿនសួរថាគាត់មកទីនេះធ្វើអីអ្នកមីងក៏ឲ្យកូនគាត់ប្រាប់គាត់មកប្រមាណអ្នកនោះបោកនាងទៀតហើយមែនទេគាត់បានត្រេមរួចដល់ហើយនេះគាត់ដាក់កណ្ដាលមករបស់គេតាម៉ាងហើយតួស្រីក៏ប្រាប់ឲ្យទៅកងឡានបញ្ញាប់ចេញទៅឲ្យលឿនចំណែកតួប្រុសឆ្ងល់ខ្លាំងមែនទែនមករបស់គាត់អាក្រក់ណាស់មែនទេមនុស្សរបស់តួប្រុសមកដល់ក៏រើសវាប្រាប់តួប្រុសរបស់យើងថានេះគឺជាគីមឈីតួប្រុសថានឹងគឺជាអំណោយម៉ាក់ក្មេករបស់គាត់ជូនយកវាទៅភូមិគ្រឹះទៅចំណែកម៉ាក់របស់តួស្រីខាងខ្លាំងមែនទែនមិនបានជាតួស្រីបញ្ញាប់មកយ៉ាងនេះគាត់នៅមិនតាមបានយកគីមឈីនៅទៅគប់កណ្ដាលមករបស់គេផងម៉ែក្មេកក្នុងរឿងការ៉េតែងទៅដល់ស្រ័យជាមួយនឹងប្រុសព្រានបែបនោះឯងមិនមែនចឹងទេម៉ាក់គាត់គឺជាប្តីរបស់ខ្ញុំតែអូយក្មេងតូចបើយ៉ាងបើភ្នែកធំៗច្រឡំមកហើយអូយតាមប៉ែតតើពេលអ្នកខ្ញុំគឺសំដែងនោះទេប្រុសម្នាក់នោះគ្រាន់តែជាមិត្តភក្តិរបស់ប្រុសព្រាននោះទេនាងដឹងថាលើនេះប៉ាម៉ាក់របស់នាងកំពុងតែខឹងខ្លាំងណាស់ចាំនិយាយជាមួយនឹងពួកគាត់ពេលក្រោយក៏មិនតាន់យឺតពេលដែរអ្នកមានថាទូស្រីរៀបការដើម្បីឲ្យប្រុសព្រាននោះខឹងមែនទេបើតាមក៏គេគួរតែធ្វើឲ្យគ្រួសារនោះខ្សែធនតែម៉ងទៅបន្ទាប់មកទូស្រីក៏សួរទៅមិនបានជាប៉ារបស់នាងមិនមកទទួលនាងដែរអញ្ចឹងអូយប៉ារបស់ឯងមានការងារបតនចាំជួបគ្នាពេលល្ងាចតែណាតាមពិតទៅប៉ារបស់នាងបានតែនិយាយរឿងនាងជាមួយនឹងកូនប្រុសបាតកោស៊ីសានៅថ្ងៃនេះតួប្រុសបានត្រឡប់មកផ្ទះរបស់គាត់វិញហើយក៏បានឃើញលោកពូសង្ឃដែលគាត់គឺជាឪពុករបស់តួស្រីផងដែរហើយតួប្រុសក៏សួរទៅតើលោកពូកំពុងតែនិយាយរឿងអីមែនទេលោកតាបើតួប្រុសនិយាយថាកំពុងតែនិយាយគ្នាលេងធម្មតាទេគាត់ថាចៅប្រុសរបស់គាត់ត្រឡប់មកដល់ផ្ទះវិញហើយទិញកាដូឲ្យគាត់ទៀតក៏សុំមើលបន្តិចមកអូយតួប្រុសក៏ប្រាប់តែនឹងគឺជាស្ពៃជ្រក់នៅស្រុកខ្មែរនៅស្រុកកូរ៉េគេហៅគីមឈីលោកពូថាប្រពន្ធរបស់គាត់ចូលចិត្តមើលរឿងកូរ៉េខ្លាំងណាស់ក៏ចូលចិត្តញ៉ាំដូចគ្នាប៉ុន្តែរបស់ខ្ញុំគឺខុសពីគេគឺជារបស់ម៉ែក្មេកខ្ញុំឲ្យនោះទេអូលោកតាប្រញាប់និយាយកាត់ទៅថាតួប្រុសរបស់យើងចូលចិត្តនិយាយផ្ដេសផ្ដាស់បែបនេះនោះទេអីដល់ពួកគាត់បាននិយាយមុននោះគ្មានបញ្ហានោះទេរឿងនេះចាត់ការទៅកុំបារម្ភអីនៅពេលដែលលោកពូយើងទៅបាត់លោកតាក៏និយាយទៅកាន់តួប្រុសតែគេនិយាយលេងសើចអីហ្នឹងលើកមុននិយាយថាមានស្រីកំណាននៅខាងក្រៅឥឡូវនេះបែរជាមានម៉ែក្មេកលេចឡើងចង់ធ្វើបាបចិត្តគាត់ឲ្យស្លាប់មែនទេបន្ទាប់មកលោកតាក៏និយាយទៅកាន់ចៅរបស់គាត់ដឹងថាប៉ាម៉ាក់របស់គេនឹងស្លាប់លឿនពេកគេមានអារម្មណ៍ថាឯកាគាត់បានឲ្យគេចេញទៅដើរលេងនៅខាងក្រៅរយៈពេល4ឆ្នាំទៅហើយឥឡូវនេះត្រឡប់មកជួយគ្រប់គ្រងក្រុមហ៊ុនរបស់គាត់វិញនិងជួយរំលែកការលំបាករបស់គាត់ខ្លះទៅហើយតួប្រុសក៏ប្រាប់ទៅកាន់លោកតាគេបានរៀបការរួចហើយប៉ុន្តែលោកតាមិនជឿនោះទេថាចៅកំហុយរបស់គាត់ក៏ហៅគាត់ទៀតហើយថ្ងៃស្អែកគាត់នឹងឲ្យគេភ្ជាប់ពាក្យជាមួយនឹងកូនស្រីតកោសង្ហហើយនៅថ្ងៃនេះតួប្រុសបានផ្ញើសារទៅកាន់ប្រពន្ធរបស់គាត់ឡើងច្រើនប៉ុន្តែមិនទាន់ឃើញនាងផ្ញើសារមកកាន់គាត់វិញនោះទេ
តួប្រធានទីនេះស្វាមិនល្អសោះមិនបាញ់ជាគាត់នៅមិនតាន់ទទួលសារពីប្រពន្ធរបស់គាត់ទៀតជំនួយការថាប្រហែលជាតួស្រីមិនតាមអាចផ្ញើសារតបមកវិញផងអូយតួប្រុសរបស់យើងសម្លឹងទៅកាន់គេឡើងចង់ស៊ីសាច់តែម៉ាងហើយគេក៏កែពាក្យរបស់គេវិញប្រហែលជាប្រពន្ធរបស់តួប្រុសរវល់ការងារអីមួយហើយគេទៅរកមើលសេវាសិនហើយតួប្រុសក៏សួរតើថ្ងៃនេះលោកតារបស់គាត់គាត់ធ្វើអីជំនួយការប្រាប់ថាលោកតាបញ្ជាគេមិនឲ្យប្រាប់តួប្រុសនោះទេប៉ុន្តែថ្ងៃនេះឲ្យតួប្រុសរបស់យើងជួបជាមួយនឹងតកោសង្ឃកម្មការតួស្រីរបស់យើងនៅវិញប៉ាម៉ាក់របស់នាងក៏បង្ខំឲ្យនាងទៅជួបជាមួយនឹងតកោស៊ីដែរទោះបីជាតួស្រីរបស់យើងមិនចង់ទៅក៏ដោយប៉ុន្តែប៉ាម៉ាក់របស់នាងបានដឹកដៃនាងចូលទៅម៉ាងតែអ្នកទាំងអស់គ្នាខ្ញុំសូមបញ្ចប់ភាគរបស់យើងត្រឹមតែប៉ុណ្្នឹងសិនកុំភ្លេចរងចាំទស្សនានៅភាគបន្តណា